បាទទស្សដីបាទបងប្អូនអរគ្នាបាទជាពិសេសបងប្អូនសិស្សានុសិស្សជាទីរាប់អានបាទជួបគ្នាសារជាថ្មីទៀតហើយបាទនៅ unit 26 lesson 3បាទអញ្ចឹងទេកុំឲ្យខាត់ពេលយូរយើងចូលទៅក្នុងវីដេអូមេរៀនតែម្ដងទៅបាទនេះគឺlesson 3របស់ unit 26បាទ Laura wonders ឥឡូវយើងមើលនេះ Laura គាត់កំពុងតែគិតបាទរូបភាពគឺមានតែមួយសន្លឹកនឹងឯងគឺគាត់កំពុងតែច្រត់ដៃគិតមើលបាទពីខ្លួនគាត់ហ្នឹងគាត់គួរធ្វើអីបាទអញ្ចឹងយើងមើលពាក្យពិបាកនៅក្នុងអត្ថបទយើងសិនបាទ wonders តើនេះកិរិយាសព្ទ wonder តែ s នេះដោយសារតែ s ដោយសារតែប្រើជាមួយឯកវចនៈ pronoun នេះ pronoun ឯកវចនៈនេះនាមឯកវចនៈណាបាទ wonder ប្រែថាងឿងឆ្ងល់ឬក៏ចង់ដឹងប្រែឆ្ងល់ណា admire គឺយើងចេះម្ដងហើយប្រែថាសរសើរណាបាទពាក្យណាទៀតបាទនេះពាក្យ willing បាទពាក្យ willing to នេះ willing to នេះ willing to work ពាក្យ willing មានន័យថាព្រមណាបាទសុខចិត្តឬក៏ព្រមបាទ willing secretary យើងចេះហើយ merit គឺយើងចេះហើយរៀបការហ្នឹងបាទនេះ possibilities បាទ possibility គឺយើងនិយាយពីលទ្ធភាពបាទលទ្ធភាពឬក៏សក្តានុពលសក្តានុភាពណាបាទ possibility ណាបាទណាទៀតបាទនេះ realistic បាទ realistic នេះប្រែថាដែលប្រកបនិយមបាទដែលប្រកបប្រជាដែលប្រកបនិយមបាទប្រកបប្រជា friendly យើងចេះហើយណារាក់ទាក់បាទ competent បាទ competent នេះប្រែថាដែលមានសមត្ថភាពណាបងប្អូនបាទ competent ដែលមានសមត្ថភាពថៃយើងចេះហើយបាទ short hand បាទ short hand នេះអក្សរកាត់បាទមានន័យថាអក្សរកាត់គេណាបាទ languages យើងចេះហើយ language បាទភាសាបាទអស់ហើយពាក្យហ្នឹងបាទអញ្ចឹងទេយើងអានតែម្ដងទៅបាទពាក្យពិបាកយើងមានតិចដែរទេបាទ Laura wonders I admire Clary she works all day and goes to school at night she knows where she's going and what she wants and she's willing to work for it am I in my first job I was a secretary when I married my husband I quit after I left him I went back to the same office I never thought about other possibilities when I came here I got a job right away I was happy with anything now I like a change first thing first what skill do I have okay I can do anything yes anything come on now Laura be realistic alright almost anything I can speak read and write English and Spanish I can run an office I'm friendly and competent there must be more oh yes I try and take shorthand in 2 languages well then if you can do all that you don't have to work for the Mr. Crawfords of the world but what will I do then well what kind of job would you like do you want to work in an office again there's so much to think about បាទពាក្យពិបាកយើងមានតិចទេបងប្អូនណាបាទបងប្អូនប្រែតន់អានតន់នេះបងប្អូនបាទមានពាក្យកន្លែងណាដែលមិនចេះបងប្អូនអាចបើកមើលនៅក្នុងវិជ្ជានុក្រមឲ្យអស់ហើយចាំប្រែណាបងប្អូនបាទអញ្ចឹងយើងចាប់ផ្ដើមប្រែតែម្ដងបាទកុំឲ្យខាត់ពេលបាទ I admire Clary ថាខ្ញុំពិតជាសរសើរ Clary មែន She works all day and goes to school at night ថានាងទៅធ្វើការរៀងរាល់ថ្ងៃហើយទៅសាលាទៅរៀនមានតែទៅសាលាទៅរៀនណាបាទទៅរៀននៅពេលយប់ទៀត
She knows where she's going and what she wants, and she's willing to work for it. នាងដឹងពីកន្លែងដែលនាងនឹងទៅហើយនៅអ្វីដែលនាងចង់ធ្វើហើយនាងក៏សុខចិត្តធ្វើដើម្បីវាបាទចុះខ្ញុំវិញ am I in my first job ការងារដំបូងរបស់ខ្ញុំ I was a secretary ខ្ញុំគឺជាលេខាម្នាក់ When I married my husband I quit After I left him I went back to the same office ពេលដែលខ្ញុំបានរៀបការប្តីរបស់ខ្ញុំក៏បានលះបង់ចោលណាខ្ញុំបានបោះបង់ចោលបន្ទាប់ពីខ្ញុំចាក់ចេញពីគាត់មកខ្ញុំក៏បានត្រឡប់ទៅធ្វើការដដែលបាទ to the same office មានន័យថាការិយាល័យដដែលមានន័យការងារគាត់ធ្វើក្នុងការិយាល័យហើយទៅធ្វើការិយាល័យដដែលណាបាទខ្ញុំត្រឡប់ទៅធ្វើការងារដដែល I never thought about other possibilities ខ្ញុំមិនដែលបានគិតពីសក្តានុពលផ្សេងៗឬក៏លទ្ធភាពផ្សេងៗទេ When I came here I got a job right away ពេលខ្ញុំមកដល់ទីនេះខ្ញុំក៏បានទទួលការងារភ្លាមដែរ I was happy with anything ខ្ញុំពិតជាសប្បាយចិត្តជាមួយនឹងអ្វីៗគ្រប់យ៉ាង Now I like a change ប៉ុន្តែឥឡូវខ្ញុំត្រូវការផ្លាស់ប្ដូរ First thing first What skill do I have ឥឡូវយើងគិតពីរឿងដំបូងសិនបាទរឿងដំបូងបាទយើងគិតអារឿងសំខាន់សិន What skill do I have តើខ្ញុំមានជំនាញអីគេ Okay I can do anything Yes anything នឹងហើយខ្ញុំអាចធ្វើអ្វីបានគ្រប់យ៉ាងមែនហើយនឹងហើយខ្ញុំអាចធ្វើអ្វីបានគ្រប់យ៉ាង Come on now Laura be realistic លឿនឡើងឥឡូវនេះឆាប់ឡើងណា Laura សូមឲ្យធ្វើជាមនុស្សប្រកបវិជ្ជាឡើងណា All right almost anything I can speak read and write English and Spanish ហ្នឹងហើយស្ទើរតែគ្រប់រឿងទាំងអស់ខ្ញុំអាចនិយាយខ្ញុំចេះនិយាយចេះសរសេរចេះអានភាសាអង់គ្លេសហើយនិងភាសាអេស្ប៉ាញ I can run an office I'm friendly and competent ខ្ញុំអាចធ្វើការ run an office មានន័យថាយើងធ្វើការនៅក្នុង office ហ្នឹងណាបាទបម្រើការនៅក្នុង office ហ្នឹងពាក្យ run នេះប្រែថាចាត់ចែងណាបាទដូចថាខ្ញុំអាចចាត់ចែងការងារការិយាល័យបានបាទយើងប្រែថាចឹងទៅស្រួលស្ដាប់ផងណាខ្ញុំចេះឬក៏អាចចាត់ចែងការងារការិយាល័យបានខ្ញុំជាមនុស្សរាក់ទាក់ហើយមានសមត្ថភាពទៀតthere must be more ប្រហែលជាមានច្រើនជាងនេះទៀតណាប្រហែលជាមានន័យថាសមត្ថភាពគាត់នឹងមានច្រើនជាងនឹងទៀតណាគាត់និយាយខ្លួនគាត់ណាបាទ Oh yes I tie and take shorthand into languages នឹងហើយខ្ញុំចេះវៃហើយនឹងសរសេរអក្សរកាត់បានពីរភាសាហ្នឹងហើយបានពីរភាសា Well then if you can do all that you don't have to work for the Mr. Crawfords of the world But what will I do then? Well, what kind of job would you like? Do you want to work in an office again? There's so much to think about that. ហ្នឹងហើយបន្ទាប់មកទៀតហ្នឹងហើយប្រសិនបើអ្នកចេះការងារទាំងអស់ហ្នឹងហើយអ្នកមិនចាំបាច់ឯងក្នុងនេះគាត់និយាយក្នុងគំនិតរបស់គាត់យើងអាចប្រែថាឯងណាគាត់និយាយខ្លួនគាត់យើងថាឯងឬក៏អ្នកហ្នឹងប្រសិនបើឯងចេះការងារទាំងអស់ហ្នឹងហើយឯងមិនចាំបាច់ទៅធ្វើការឲ្យលោក Crawford ធ្វើអីលោកបើន័យថា to work for the Mr. Crawfords of the world ចង់និយាយថាឲ្យតែឈ្មោះលោក Crawford ហ្នឹងមកពិភពលោកហ្នឹងណាមិនបាច់ចាំធ្វើការឲ្យទេចង់និយាយដូចគាត់ស្អប់លោក Crawford បាទបើឯងចេះជំនាញទាំងអស់ហ្នឹងហើយចេះការងារប៉ុណ្ណឹងហើយមិនចាំបាច់ទៅធ្វើការមកពិភពលោកនេះឲ្យតែឈ្មោះ Crawford ហ្នឹងមិនបាច់ធ្វើការឲ្យទេ But what will I do then អីចុះខ្ញុំគួរធ្វើយ៉ាងម៉េចទៀតណាខ្ញុំនឹងធ្វើអីបន្ទាប់មកទៀត Well what kind of job would you like តើឯងចូលចិត្តការងារអីគេ Do you want to work in an office again តើឯងចង់ធ្វើការក្នុងការិយាល័យទៀតអី There's so much to think about
ôi miền rừng trần để trâu cực tiền đó và đang ở ca pre bao dưỡng cứ miền tập năng ánh và thì nhầm vô thao viên mình sau chỉ bị bạ tế pro bịa năng lý cứ dương mình sau miền bịa bị bạ tế và bữa sau là miền sầm nu rồi có chủng ngал trong cái này na nè bằng phone ai comment thằng crom video ban nè bạn nhom mình lời tọt tan là tập hiệp nhom ai thua tập ban bạn con mặt sầmรับการเทศนา video ต่างពីដើមរហូតដល់ចប់បាទសម្រាប់ពេលនេះខ្ញុំបាទ Sitha សូមអរគុណសូមជម្រាបលាបាទ